តាឥឡូវយើងចូលមួយទៀតអឺអនុគមបាទថ្នាក់សង្គមថ្នាក់វិទ្យាសាស្ត្រអឺចាំមើលពី2ថ្ងៃទៀតបាទអញ្ចឹងសំណួរអញ្ចឹងដូចខ្ញុំប្រាប់ដដែលដដែលអញ្ចឹងអ្វីដែលយើងត្រូវមើលគឺសំណួរចាំឲ្យច្បាស់នៅក្នុងអនុគមគឺសំណួរអនុគមវាមិនពិបាកទេប៉ុន្តែគេគ្រាន់តែយកមេរៀនជាច្រើនដែលយើងបានសិក្សាដូចជាមេរៀន limit មេរៀន derivative មេរៀនអីយកមកបញ្ចូលគ្នានៅក្នុងនឹងទាំងអស់ចឹងហើយបានជាវាធ្វើឲ្យយើងពិបាកប៉ុន្តែបើសិនជាយើងមើលមកសំណួរមួយមួយតាមសំណួរដែលគេសួរចឹងអត់ពិបាកទេឃើញទេអានេះមានន័យថាអនុគម S1 កំណត់ដោយពនេះហើយគេប្រាប់លក្ខខណ្ឌមកគឺ x ខុសពី2ហើយមានក្រាបតំណាងសេអញ្ចឹង x ខុសពី2នេះគឺជាលក្ខដែនកំណត់វាលក្ខខណ្ឌណាអញ្ចឹងគេប្រាប់ដែនកំណត់បើសិនជាគេប្រាប់ដែនកំណត់មានន័យថាក្នុងសំណួរនេះគេអត់មានឲ្យរកយើងរកដែនកំណត់ទេអាហ្នឹងត្រូវចាំអញ្ចឹងគេឲ្យយើងបង្ហាញថា fx ស្មើប៉ុណ្ណេះអញ្ចឹងបើគេឲ្យបង្ហាញមានន័យថាយើង fx យើងមានប៉ុណ្ណេះអញ្ចឹងយើងយកមកធ្វើឲ្យបង្ហាញឲ្យឃើញចេះឃើញទេអញ្ចឹងយើងអាចធ្វើម៉េចយើងអាចចែកភុធាឬក៏យើងតម្រូវភាគបែងអានេះមកតម្រូវឲ្យយើងស៊ីសងវាមកឲ្យចេញជាចេះវិញមកក៏បានដែរក៏បានដូចគ្នាពួកគេចង់បានចេះចេញយកអានេះមកចែកភុធាក៏បានប្របែកទូកតាក៏បានដែរបាទគេនេះ limit នៃអនុគមត្រង់ដកណន់2ដក2បូកនិងបូកណន់ឃើញទេនេះកន្លែងនេះគឺដែនកំណត់ណាឃើញទេអញ្ចឹងគេមាន limit ឆ្វេងស្ដាំនេះហើយ limit ឆ្វេងស្ដាំខាងលើនេះគេគេសម្គាល់លើឆ្វេងស្ដាំមានន័យថាតម្លៃតម្លៃខាងឆ្វេងតម្លៃខាងស្ដាំអត់ណារួចទាញរក asymptote ឈរនិង asymptote ទ្រេតបាទពេលខ្លះ asymptote ទ្រេតនេះគេឲ្យយើងបង្ហាញទៀតបើគេមិនឲ្យរកឲ្យយើងបង្ហាញក៏បានដែរបាទណាសិក្សាទីតាំងធៀបពាក្យថាទីតាំងធៀបនេះគឺអឺយើងត្រូវប្រើផលសងធៀបស្អីនឹងអីប្រើផលសងនឹងពីរនឹងមកបើផលសងនឹងវាធំជាង0មានន័យថាអាមុខនៅលើបើវាតូចជាង0អាមុខនៅក្រោមបាទណាបាទសិក្សាអធិភាពនិងសង្ក្រាមបាទសិក្សាអធិភាពកន្លែងនេះគឺយើងរកអ្វីដែលគេមិនទាន់ធ្វើយើងមើលខាងលើនេះមើលគេអត់ទាន់ធ្វើអីអញ្ចឹងយើងរកវាមកគេអត់ទាន់រក derivative ហើយនឹងត្រាអធិភាពត្រូវទេបាទយើងយើងចេញយើងរកវាមកវាមានចិត្តឆ្លោះទៀតបាទយើងរកចិត្តឆ្លោះទៀតក៏បានដែរហ្នឹងយើងរៀនណាបាទអញ្ចឹងយើងអាចរកចិត្តឆ្លោះទៀតមកឬក៏អាចឆ្លោះចឹងទៅបាទអញ្ចឹងសង្ក្រាបសង្ក្រាបយើងផ្អែកទៅលើអាត្រាអធិភាពនេះបាទតោះអញ្ចឹងយើងមានប៉ុណ្ណេះអញ្ចឹងខ្ញុំបំបែកយើងបំបែកទូកណ្ដាលមកបាទអញ្ចឹងបំបែកធ្វើម៉េចឲ្យយើងទាញទៅយើងបានចេញមកគឺ x ដក2អញ្ចឹងអានេះយើងមានដក x ការ៉េអញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យជាងទាញមកវានៅសល់ x ដក2អញ្ចឹងយើងមានតែដាក់បូក 2x ត្រូវទេបាទនេះជាដាក់បូក 2x មកអនេះយើងមាន x អញ្ចឹងបូក 2x អញ្ចឹងវាលើសជាងយើងដាក់ដក x វិញអញ្ចឹងដក x ធ្វើម៉េចចេញបាន x ដក2បាទអញ្ចឹងយើងដាក់បូក2ចុះរបស់យើងមាន6អញ្ចឹងយើងដាក់បូក2នេះហើយចេញយើងនៅសល់បូក4បាទឃើញទេអញ្ចឹងបើយើងយកនេះស៊ីសងវាវិញមកឃើញ x ហើយស៊ីសងមកឃើញ6ឃើញចេះតែវិញឃើញទេបាទយើងគុំមកនេះយើងគុំនេះនឹងនេះមកនេះហើយអានេះនឹងនេះមកនេះឃើញទេបាទចឹងចានេះយើងមានសញ្ញាដកខាងមុខពេលយើងទាញសញ្ញាដកចេញមកចានេះវានៅសល់ x អានេះបូកឬជាដកអញ្ចឹង3ដក2បូក4នេះយើងគុណសញ្ញាដកចូលវិញចេញចេះវិញហើយយល់ទេព្រោះសញ្ញាដកខាងមុខអញ្ចឹងចែកប៉ុណ្ណេះបាទចឹងនេះយើងទាញដក2យើងទាញដក x ចេញមកចឹងទាញដក x ចេញអានេះវានៅសល់ x នេះនៅសល់ដក2ហើយអានេះតែយើងបាច់ទេបូក4ណាហើយអានេះវាមាន x ដក2 x ដក2ដូចគ្នាឃើញអត់អញ្ចឹងយើងទាញ x ដក2ជាកតាទៀតមក បាទអញ្ចឹងវានៅសល់ដក x អានេះនៅសល់ដក1បូក4បាទអញ្ចឹងអានេះវាជាផលបូកឃើញទេអានេះផលគុណនេះអញ្ចឹងយកផ្ដាច់ជា2កតាមកមានន័យថាប៉ុណ្ណេះលើលើភាគបែងនេះហើយនឹង4លើភាគបែងបាទនេះតាបូកបាទនេះយើងសម្រួលចោលដោយសារតែលក្ខខណ្ឌយើងមានហើយបាទអញ្ចឹងយើងបាននៅសល់ដក x ដក1បូកបាទឃើញបានប៉ុណ្ណេះអញ្ចឹងហាអាអញ្ចឹងយើងបានប៉ុណ្ណឹងរបស់យើងនេះស្មើប៉ុណ្ណេះតែអាប៉ុណ្ណឹងនេះនេះនេះឃើញទេនេះអញ្ចឹងវាស្មើ s នៃនេះ x អញ្ចឹង f x យើងឃើញប៉ុណ្ណេះអញ្ចឹងដូចនេះ f x យើងគឺឃើញប៉ុណ្ណឹងអញ្ចឹងអ្វីដែលយើងបង្ហាញគឺយើងមើលតាមអ្វីដែលគេចង់បានហើយជាពិសេសជាងគេប្រយ័ត្នជាងគេគឺសញ្ញាបាទកាលណាយើងអត់ប្រយ័ត្នសញ្ញាវាអាចនាំឲ្យយើងខុសយល់ទេបាទគេនេះ limit បាទចឹង limit ហ្នឹងយើងធម្មតាទេតែបាទចឹងដើម្បីកណនី limit រៀងអណន្តលើអណន្តយើងត្រូវទាញអថេណាដែលមាន degree ធំជាងគេទាំងភាគយកនិងភាគបែងអញ្ចឹងអានេះយើងទាញ x ការ៉េចេញមកហើយយើងទាញ x បាទបាទអញ្ចឹងពេលដែលយើងទាញ x ការ៉េចេញយើងនៅសល់អីអានេះទាញមកសល់ដក1ត្រូវទេនេះវាមាន x អញ្ចឹងវាខ្វះ x អញ្ចឹងយើងចែក1លើ x គុណនឹង1លើ x ទៅអញ្ចឹងបូក1លើ x អានេះ6អត់មានភាគបែងទេអញ្ចឹងភាគបែងវាមាន1អញ្ចឹងយើងចែកនឹង x ការ៉េបូក6លើ x ការ៉េចែកនេះយើងទាញ x ជាកតាបាទអញ្ចឹងយើងនៅសល់អានេះទាញមកនៅសល់1ហើយអានេះដកអានេះអត់ភាគបែង1ទាញចេញទាញ x ចេញនៅសល់2លើអូខេបាទនេះយើងសម្រួល x ចោលទៅសម្រួលចោលមួយមកបាទអញ្ចឹងយើងនៅសល់ x ហើយនេះនៅដដែលបាទអញ្ចឹងពេលដែលយើងជំនួសចូលជំនួសទាំងពីរហ្មងមកបូកដកដោយសារនេះជា x បាទអញ្ចឹងអានោះបូកអានេះពេលយើងជំនួសអនន្តចូលលេខលើអនន្ត0នេះលេខលើអនន្ត0បាទអញ្ចឹងដក1បូក0បូក0លើ1ដក0បាទនេះដក1ចែកនឹង1ឃើញដកអញ្ចឹងបើខិតមករកបូកអនន្តបូកគុណដកឃើញដកអនន្តដកឃើញបូកបាទអញ្ចឹងឃើញវាច្រាស់គ្នាអញ្ចឹងឃើញបូកឃើញដកបូកមានន័យថាបើខិតមករកបូកអនន្តឃើញដកអនន្តខិតមករកដកអនន្តឃើញបូកអនន្តយើងឃើញទេដោយសារនេះឃើញដក1នេះគុណចូលទៅប្រជាបាទអញ្ចឹង limit x ខិតមករកបូកដកអនន្តនៃ fx ឃើញដកបូកអនន្តមានន័យថាបូកចេញដកដកចេញបូកបាទទៀតអាទាញរកអាស៊ីមតូតបាទជាយក limit 2ដកនេះចំនួនចូលធម្មតាហ្នឹងបាទអញ្ចឹង2ចំនួនចុះបាន2ការ៉េបានដក4ដក4បូក2បូក6នៅលើ2ដកដក2បាទនេះស៊ីសងមកវាបាន8ដក4សល់4អានេះ2ដកយើងដឹងហើយ2ដកវាតម្លៃវាប្រហែលជានៅខាង0នៅខាង1ចុចអញ្ចឹងវាអាច1ចុច9 9 9 9អីចឹងទៅមានន័យថាវាពីខាងដកវាដល់2អញ្ចឹងពេលយើងដកមកវា0អញ្ចឹង0យើងយកសញ្ញាតាមមកធំអញ្ចឹងខាងធំរបស់យើងគឺ2នេះអញ្ចឹងតែពីមុខវាសញ្ញាដកអញ្ចឹងឃើញ0ដកអញ្ចឹងឃើញ4នៅលើ0ដកបាទអញ្ចឹងត្រូវចេះមើលខ្លួនឯងអាហ្នឹងនៅក្នុងសញ្ញា limit ដែលយើងរៀនពីដំបូងគឺយើងមានតារាងហ៎បាទហ្នឹងណានេះអាហ្នឹងគឺសម្គាល់ឆ្វេងស្ដាំហ្នឹងតាមានខាងឆ្វេងតម្លៃហ្នឹងខាងស្ដាំតម្លៃហ្នឹងអញ្ចឹងណាបាទអញ្ចឹង4ចែកនឹង0ដកឃើញដកអនន្តអញ្ចឹង2ដកឃើញដកអនន្តបាទ 2បូក2បូកដូចគ្នាជំនួសចូលមកបាទអាសញ្ញានេះវាអត់មានពាក់ព័ន្ធអីជាមួយតម្លៃអញ្ចឹងបានយើងបាន2លើក្រេ4 4បូក2បូក6លើ2បូក2អញ្ចឹង2បូកយើងដឹងហើយ2បូកតម្លៃវាអាច 2.00001 ទៅអញ្ចឹងវាធំជាង2អញ្ចឹងពេលយើងដកមក0ប៉ុន្តែយក0តាមសញ្ញាធំអាធំយើងនេះគឺបូកពីមុខវានេះមិនអាលើបូកដកនេះទេអាហ្នឹងគ្រាន់សម្គាល់តម្លៃវាទេយល់ទេបាទអញ្ចឹងវាឃើញ0បូកអញ្ចឹងឃើញ4នៅលើ0បូកអញ្ចឹងឃើញបូកអណបាទអញ្ចឹងយើងបាន limit x ខិតមក2បូកនៃដក x ការ៉េបូក x បូក1លើ x ដក2ស្មើបូកអណអញ្ចឹងយើងសង្កេតឃើញថា limit x ខិតមក2 2បូកនឹង2ដកឃើញបូកដកអណ limit លេខឃើញអណអាស៊ីមតូតឈើបាទអញ្ចឹងដោយ limit x ខិតមក2នៃ x ការ៉េដក x ការ៉េបូក x បូក6នៅលើ x ដក2ស្មើបូកដកអណអញ្ចឹងបន្ទាត់ x ស្មើ2ជាអាស៊ីមតូតឈើនៃក្រាបមួយតមកទៀតយើងរកមួយទៀតយើងរកអីបាទអាស៊ីមតូតត្រេតចាអាស៊ីមតូតត្រេតយើងយកអាបរិអាបលៀតមកស្រួលអាស៊ីមតូតត្រេតយើងមាន fx ស្មើប៉ុណ្ណេះចឹងយើងរក limit អានេះហ្មងក៏បានដែរដោយ limit អានេះឃើញ0នេះចឹង limit អាហ្នឹងឃើញ0នៅសល់នេះគឺជាអាស៊ីមតូតត្រេតដែរមួយទៀតយើងប្រើរូបមន្តផលដងបាទអញ្ចឹងយើងមាន limit x ខិតមកបូកដក non fx ដកនឹងតម្លៃ ax នេះហៅ ax បូក b នេះបាទដកឲ្យស្មើ0អញ្ចឹងមានន័យថាឃើញ0នាំឲ្យបន្ទាត់នេះជាគេហៅអាស៊ីមតូតត្រេតអញ្ចឹងស្មើអានេះគឺ f នៃ x អានេះគឺនេះអញ្ចឹងយើងអានេះវាយើងគុំមកចេះឃើញទេអញ្ចឹងអាហ្នឹងហើយអានេះដកគ្នាទៅអស់ហើយជាយើងសល់តែប៉ុណ្្នេះទេ4នៅលើ2ដក x អញ្ចឹងនៅពេលយើងកណនីចូលយើងជំនួសចូលមក limit នេះគឺអានេះគឺអណនអញ្ចឹង4ចែកនឹងអណនមានន័យថាលេខនៅលើអណនគឺ0បាទណាបាទ0អញ្ចឹងដោយ limit ប៉ុណ្ណឹងអាស្មើ0អាបន្ទាត់នេះនេះនេះគេហៅ asymptote ត្រេតអញ្ចឹងបន្ទាត់ y ស្មើដក x ដក1ជា asymptote ទេនៃក្រាបបាទគឺប៉ុណ្ណឹងឃើញទេអញ្ចឹងធ្វើមួយមួយរៀនធ្វើមកគេឲ្យសិក្សាទីតាំងធៀបកាលណាយើងចង់សិក្សាទីតាំងធៀបមានន័យថាយើងប្រើផលដកទីតាំងធៀបគឺយើងប្រើផលដកចឹងយើងមាន fx យើងមកប៉ុណ្ណេះហើយគេប៉ុណ្ណេះចឹងដកគ្នាមកយកនេះដកនេះមកវាវិតនៅខណៈនេះនេះដក limit នេះវិញតាបាទចឹងយើងបាន fx ដក y អេនេះគឺខ្សែកោងអានេះគឺ asymptote ត្រេតចឹងដកមកនេះគឺអស់ហើយណាជាសពប៉ុណ្ណេះបាទអស4នៅលើ x ដក2ចឹងគឺយើងពិភាក្សានិយាយពីរឹសអញ្ចឹងបើ x ស្មើ2វាគ្មានន័យទេភាគបែងអញ្ចឹងយើងសិក្សាតូចជាង2និងធំជាង2អញ្ចឹងបើ x តូចជាង2 x តូចជាង2មានន័យថា x ស្មើ1ឧទាហរណ៍ណា x ស្មើ1អានេះ1ដក2នៅសល់ដក1អញ្ចឹង4ចែកបូកចែកដកឃើញដកដកហ្នឹងណាអញ្ចឹងតូចជាង0បាទនេះឃើញអត់អញ្ចឹងបើសិនជា x តូចជាង2យកមកជំនួសកន្លែងនេះមកគឺអវិជ្ជមានអានេះអញ្ចឹងវិជ្ជមានចែកអវិជ្ជមានគឺចេញអវិជ្ជមានទាំងអស់ឃើញទេអញ្ចឹងវាតូចជាង0កាលណាតូចជាង0មានន័យថាអាមុខនេះគឺជាខ្សែកោងអញ្ចឹងខ្សែកោងស្ថិតនៅក្រោមអាស៊ីមតូតនៅចន្លោះពីណាទៅគឺចាប់ពីដកអណន្តរហូតមកដល់2បាទពីដកអណន្តមកដល់2បាទអញ្ចឹងគឺខ្សែកោងយើងនៅក្រោមអាស៊ីមតូតបាទមួយទៀតបើសិនជា x ធំជាង2វិញ x ធំជាង2អញ្ចឹង ពាក្យបែងយើងគឺវិជ្ជមានអញ្ចឹងវិជ្ជមានចែកនឹងវិជ្ជមានអានេះអមនេះមក3 3ដក2មិនសល់1มันវិជ្ជមាន4ចែក1មិនឃើញ4វិជ្ជមានណាបាទអញ្ចឹងធំជាង0អញ្ចឹងខ្សែកោងនៅលើអាស៊ីមតូតចាប់ពីណាទៅធំជាង2អញ្ចឹងមានន័យថាពី2មកដល់បូកអនន្តបាទហ្នឹងអញ្ចឹងទីតាំងធៀបគឺអញ្ចឹងមានន័យថាយើងរកផលសងវាមកបាទអាហ្នឹងនៅក្នុងទីតាំងធៀបយល់ទេបាទយើងប្រើផលសងវាមកហើយយើងមើលវាធំជាង0តូចជាង0វាយើងរករឹសវាមកហើយយើងទាញហៅទៅតើបាទណាបាទតាសិក្សាអថេរភាពនិងសង្ក្រាមអញ្ចឹងយើងរក derivative មកបាទអញ្ចឹងអានេះរៀងរបស់យើងគឺអុយលើ v អានេះគឺអុយអានេះគឺ v ដល់ទេបាទអញ្ចឹងអុយលើ v យើងបានអុយព្រីម v ដក v ព្រីមអុយមិនអញ្ចឹងហ៎បាទអញ្ចឹងយើងបាននេះគឺ derivative មកបាននេះ derivative មកបានដក 2x អានេះបូក x ចាបូក1បាទនេះអុយព្រីម v v យើងគឺ x ដក2ដកអានេះ derivative មកគឺ1មិនដែរអញ្ចឹងនៅសល់ប៉ុណ្ណេះបាទលើ v ការ៉េគុណពលាតមកអានេះគុណនឹងនេះមកនេះគុណនេះនេះគុណនេះនេះគុណនេះបាទអញ្ចឹងយើងបានដក2គុណនឹង x គឺដក 2x ការ៉េដក 2x គុណនឹងដក2គឺដកគឺបូក 4x 1គុណនឹង x បានបូក x ហើយបូក1គុណដក2បានដក2អានេះដកគុណដកបូក x ការ៉េអានេះដកគុណនឹងបូកនេះដក x ដកគុណបូកនេះបានដក6បាទអញ្ចឹងយើងបានប៉ុណ្ណាហើយយើងស៊ីសងអានេះវាបាន2ដក 2x ការ៉េហើយយកមកបូក x ការ៉េវានៅសល់នេះមានគុណ1អញ្ចឹងយើងនៅសល់ដក x ការ៉េហើយ x នេះ x នេះគឺអស់អញ្ចឹងបូក 4x អានេះដក2ដក6ដក8អញ្ចឹងដក x ការ៉េបូក 4x ដក8នៅលើ x ដក2លើជាការ៉េកែនេះឲ្យច្បាស់ប្រយ័ត្នខុសសញ្ញាហ្នឹងមួយហ្នឹង f' របស់យើងបាទអញ្ចឹងយើងមាន f' យើងស្មើប៉ុណ្ណេះសិក្សាសញ្ញាវាឬដោយអប៉ុណ្ណេះវាធំជាង0អញ្ចឹងយើងអាសញ្ញារបស់ f' យកតាមនេះនោះ f' ត្រូវយកសញ្ញាតាមដក x ការ៉េបូក 4x ដក8អញ្ចឹងយើងបានបើ f' ស្មើ0យើងទីបាននេះស្មើ0តែអានេះដោយសារតែ b របស់យើងគូនេះអញ្ចឹងយើងរកតាម delta prime មកបាទអញ្ចឹង delta prime វាមកស្មើនឹង b prime មកនឹង b' ការ៉េដក AC អញ្ចឹង b' វាបាន4ចែក2បាន2 2ការ៉េដក8បាទអញ្ចឹងបាន4ដក8អញ្ចឹងឃើញដក4តូចជាង0កាលណា delta តូចជាង0មានន័យថាសមីការនេះគឺអត់មានរឹសទេនោះសមីការគ្មានរឹសកាលណាសមីការគ្មានរឹសសញ្ញារបស់ derivative ត្រូវយកតាមមេគុណ a នោះនាំឲ្យ f' យកសញ្ញាតាម a អញ្ចឹង a យើងគឺមេគុណយើងគឺនេះដក1អញ្ចឹងតូចជាង0អញ្ចឹងបើសិនជា a នឹងតូចជាង0នោះ f' របស់យើងក៏តូចជាង0ដែរអញ្ចឹងគេបាន f' តូចជាង0ហ្នឹងអញ្ចឹងបើអត់រឹសយកសញ្ញាតាម a ទៅចេះមើលអញ្ចឹងយើងទីបាន f' របស់យើងតូចជាង0កាលណា f' តូចជាង0វាមានបរិមាអត់អត់ទេអញ្ចឹងដោយ f' នៃ x តូចជាង0នោះអនុគម s គ្មានបរិមាទេអញ្ចឹងមានន័យថាបើវាអត់បរិមាវាជាអនុគមឡើងឲ្យចុះបើតូចជាង0នេះបាទចុះ ចឹងដូច្នេះអនុគម S ជាអនុគមចុះជានិច្ចបាទវាចុះជានិច្ចបាទហ្នឹងគឺអញ្ចឹងគឺយើងត្រូវចេះមើលមួយមួយខ្លួនឯងអាហ្នឹងជៀសវាងការខុសហើយរៀនធ្វើបានចេះកណាអត់ធ្វើអត់ចេះទេបាទណាសពពេលប្រឡងយូរដែរអញ្ចឹងរៀនមើលមកហើយរៀនធ្វើវាបាទអញ្ចឹងយើងបានត្រាងអធិរភាពគឺ S' របស់យើងបាទគឺតូចជាង0ទេគឺដកទាំងពីរថាកាលណាដកមានន័យថាចុះបាទហើយអាលក្ខណៈមើលតារាងនេះគឺយើងមើល limit អានេះ limit នេះ limit នេះចានេះ limit ខាងដកនេះ limit ខាងបូកដែលយើងហៅបាទអញ្ចឹង limit បូកដកអនន្តយើងហៅឃើញនេះ limit ដកអនន្តឃើញបូកអនន្ត limit បូកអនន្តឃើញដកអនន្តវាបញ្ជាក់គ្នាចឹង limit ដកអនន្តអញ្ចឹងឃើញបូកអនន្តចាំវាចុះពីបូកអនន្តរហូតមកដល់2ខាងដកអញ្ចឹង limit 2ខាងដកយើងហៅឃើញឃើញដកអនន្តឃើញទេអញ្ចឹងវាចុះមកដល់ដកអនន្តហើយចុះមកអានេះចុះដល់ដល់តែវាសៀតាមមក2ហ្នឹងឃើញទេអានេះវា2ខាងបូក2ខាងបូកយើងរកឃើញហើយគឺបូកអនន្តអញ្ចឹងដាក់មកបូកអនន្តវាចុះរហូតមកដល់បូកអនន្តអញ្ចឹង limit បូកអនន្តឃើញដកអនន្តនេះវាបញ្ជាក់ហ่ะបាទអញ្ចឹងដកអនន្តបាទអញ្ចឹងពេលដែលយើងបានតារាងហើយយើងរកចំណុចប្រសពរវាងខ្សែកោងជាមួយនឹងអបាទអញ្ចឹងខ្សែកោងកាត់អអាប់ស៊ីសត្រង់ណា y 0អញ្ចឹងបើ y 0យើងឲ្យនេះពីយករបស់យើងនេះ0បាទនេះ0អញ្ចឹងយើងបំបែកតាមកតាមកលឿនបាទអញ្ចឹងយើងបាច់បានដក x បូក3កតា x បូក2នេះណាបាទគេនេះកតាព្រៀងមកអញ្ចឹងយើងរឹសរបស់យើងអានេះ x ស្មើ3 x ស្មើដក2អញ្ចឹង x ស្មើដក2 x ស្មើ3អញ្ចឹងកាត់ថង2ចំណុចអាប់ស៊ីសដក2និង3ខ្សែកោងកាត់អាអូរ៉ូណេថង x 0 x ស្មើ0នេះ0 0 0 6ចែកដក2ឃើញ3ឃើញដក3អញ្ចឹងកាត់ y ថងដក3ឃើញទេបាទហើយអាស៊ីមតូតត្រៀតយើងគឺនេះអញ្ចឹងគឺយើងឲ្យតែ2ចំណុចមកគឺបានហើយយើងឲ្យតែ0 0មានន័យថារកតែ2ចំណុចឃើញហើយព្រោះវាជាសមីការបន្ទាត់ឲ្យ x 0និង y 0បាទអញ្ចឹងបើ x 0 y យើងឃើញដក1ចុះបើ y 0វិញ y 0យើងបោះ x នេះមក x យើងឃើញដក1ដែរបាទគឺថងដក1ដក1ណាបាទអញ្ចឹងយើងបានខ្សែកោងយើងគូសយើងឲ្យមើលតម្លៃមក0បាទហើយ2ស៊ីមតូតឈរយើងគឺ2ដក1ដក1បាទដក3ដក2ចឹងអាស៊ីមតូតឈរយើងគឺ2នេះបាទហើយអាស៊ីមតូតត្រៀតយើងគឺដក1ដក1បាទហើយចំណុចដែលយើងកាត់ខ្សែកោងយើងគឺនេះគឺថងដក2និង3ដក2 3ហើយនិងដក3នេះឃើញទេបាទអញ្ចឹងយើងចុចចុចដាក់វាមកឃើញអត់បាទអញ្ចឹងដក2ដក3ហើយនិង3អញ្ចឹងខ្សែកោងយើងនេះចុះពីបូកអនន្តរហូតមកដល់ដកអនន្តតែទៅសៀតាមអាស៊ីមតូតត្រេតហើយមកទៅសៀតាមអាស៊ីមតូតឈរស៊ីមតូតឈរយើង2នេះនេះឃើញទេនេះនេះស៊ីមតូតត្រេតអញ្ចឹងកាលណាអត់រឹសវានៅខាងក្រៅចេះបើមានរឹសវានៅខាងក្នុងនេះយល់ទេបាទអញ្ចឹងគឺវាចុះពីលើនេះទៅសៀតាមស៊ីមតូតត្រេតនេះមករហូតមកដល់នេះសៀនេះនេះប៉ុន្តែវាត្រូវកាត់នេះកាត់អាប់ស៊ីកាត់អាអូរ៉ាណេនេះឃើញទេអញ្ចឹងវាកាត់ពីរចំណុចយើងកាត់ថងនេះថងនេះបាទប៉ុណ្ណេះគឺវាចុះប៉ុន្តែវាចុះពី2មកហើយអាស៊ីមតូតឈរយើងគឺ2នេះនេះនេះអញ្ចឹងវាទៅសៀតាមនឹងមកហើយវាមកទៅសៀតាមអាស៊ីមតូតត្រេតទៀតរហូតទៅដល់ដកអនន្តតែវាកាត់ទៅកាត់អាអាប់ស៊ីសមួយជាងកាត់ថង3បាទឃើញទេអញ្ចឹងនេះខ្សែកោងយើងគឺមានប៉ុណ្ណឹង ពេលដែលយើងគូសខ្សែកោងហ្នឹងមកយើងបានអនុគមប៉ុណ្ណឹងខ្សែកោងនេះអឺបើនៅស្រុកគេគេប្រើធ្វើជាផ្លូវដូចជាផ្លូវដូចជាអីគេច្រើនប្រើជាលក្ខណៈខ្សែកោងហ្នឹងផ្លូវរបស់គេហូបបាទចឹងហ្នឹងយើងត្រូវចេះមើលឲ្យច្បាស់អញ្ចឹងហើយជាពិសេសគឺត្រូវរៀនធ្វើខ្លួនឯងអាហ្នឹងបានចេះកាលណាអត់រៀនធ្វើខ្លួនឯងយើងអត់ចេះទេយល់ទេបាទរៀនរៀនធ្វើវាមួយមួយមកបើមានចម្ងល់អីបាទគឺសួរអាចសួរបាទសួរក្នុង comment ក្នុងអីចឹងមកបាទ។